បត់ពំនូលសោតបែបរស់អនដើឆ្លេឆ្លាជ្រួលច្រាលប្រញាប់ឈឺឆ្អាលទឿនកាយឲ្យស្ទុះគ្មានក្មៃកាយឆើកយគុណក្នុងព្រៃទាំងចិត្តផិតភ័យរំបីរំពឹងរកមិត្តឃើញហើយបោះពួយចូលចិត្តក្អែកទល់គុំនិតឆ្លងពិតជាប់អន់ទាំងព្រៀន